ិនប្រមានសង្គ្រាមពាណិជ្ជកម្មអាចផ្ទុះឡើងជាមួយសហភាពអឺរ៉ុបរដ្ឋាភិបាលរដ្ឋធានីប៉េកាំងបានប្រមានកាលពីថ្ងៃសុក្រទី21ខែមិថុនាថាការកើនឡើងនៃចំនួនជាមួយសហភាពអឺរ៉ុបលើការនាំចូលរថយន្តអគ្គិសនីអាចបង្កឲ្យមានសង្គ្រាមពាណិជ្ជកម្មខណៈដែលរដ្ឋមន្ត្រីសេដ្ឋកិច្ចរបស់ប្រទេសអាល្លឺម៉ង់ខំហោះទៅរដ្ឋធានីប៉េកាំងដើម្បីទប់កុំឲ្យសង្គ្រាមនេះផ្ទុះឡើងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃរបស់លោក Robert Habeck រដ្ឋមន្ត្រីសេដ្ឋកិច្ចអាល្លឺម៉ង់ទៅកាន់ប្រទេសចិនគឺជាលើកទី1ដោយមន្ត្រីជាន់ខ្ពស់អឺរ៉ុបចាប់តាំងពីរដ្ឋធានីប្រ៊ុចសែលបានស្នើដំឡើងពន្ធលើការនាំចូលរថយន្តអគ្គិសនីដែលផលិតដោយប្រទេសចិនដើម្បីប្រយុទ្ធប្រឆាំងនឹងការឧបត្ថម្ភធនលើសលប់រដ្ឋាភិបាលចិននោះបានបញ្ចេញវិធានការតបតដោយចិននិងការរិះគន់យ៉ាងចាស់ដៃពីមេដឹកនាំចិនក្នុងការកែប្រែដែលមិននឹកស្មានដល់មួយលោក Habeck បានរិះគន់ឯកសារយុទ្ធសាស្ត្ររបស់រដ្ឋធានីបេឡាំងថាខ្លីពេកហើយមិនស៊ីសង្វាក់គ្នាជាមួយនឹងយុទ្ធសាស្ត្រចិនរបស់ប្រទេសសហភាពអឺរ៉ុបផ្សេងទៀតតែមួយសប្តាហ៍នេះក្រុមហ៊ុនផលិតរថយន្តចិនបានជំរុញឲ្យរដ្ឋធានីប៉េកាំងដំឡើងពន្ធលើរថយន្តដែលប្រើប្រេងសាំងអឺរ៉ុបដែលនាំចូលហើយរដ្ឋាភិបាលបានបើកការស៊ើបអង្កេតលើការនាំចូលសាច់ជ្រូករបស់សហភាពអឺរ៉ុបក្នុងការសងសឹកចំពោះចំណាត់ការរបស់គណៈកម្មការសហភាពអឺរ៉ុបជុំវិញបញ្ហានេះអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មចិនបាននិយាយថាភាគីអឺរ៉ុបបន្តបង្កើនចំនួនពាណិជ្ជកម្មហើយអាចបង្កឲ្យមានសង្គ្រាមពាណិជ្ជកម្មដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីសេដ្ឋកិច្ចអាល្លឺម៉ង់ត្រូវបានមើលឃើញថាជាឱកាសមួយសម្រាប់ប្រទេសអាល្លឺម៉ង់ដែលជាប្រទេសសេដ្ឋកិច្ចធំបំផុតរបស់អឺរ៉ុបដើម្បីពន្យល់ដល់មន្ត្រីចិនអំពីការប្រកាសពន្ធនាពេលថ្មីៗនេះខណៈពេលដែលកាត់បន្ថយហានិភ័យនៃការសងសឹងពីប្រទេសចិនដែលអាចប៉ះពាល់ដល់អាជីវកម្មអាល្លឺម៉ង់សម្លេងរបស់ប្រទេសអាល្លឺម៉ង់មានទំនួលនយោបាយជាក់លាក់ហើយក្រុមហ៊ុនផលិតរថយន្តឈានមុខគេរបស់បងធំតំបន់អឺរ៉ុបនេះបានប្រឆាំងយ៉ាងខ្លាំងចំពោះពន្ធគយថ្មីរបស់សហភាពអឺរ៉ុបរដ្ឋធានីបេឡាំងបានជំរុញឲ្យមានការសន្ទនាខណៈដែលរំពឹងថាចិននឹងសម្របសម្រួលក្រុមហ៊ុនផលិតរថយន្តរបស់ប្រទេសនេះនឹងប្រឈមមុខទៅនឹងការប្រឆាំងច្រើនបំផុតពីប្រទេសចិនព្រោះតែស្ទើរតែ 1/3 នៃការលក់របស់ពួកគេបានមកពីសេដ្ឋកិច្ច 18,600,000,000 ដុល្លារកាលពីឆ្នាំមុនចំណាត់ការរបស់សហភាពអឺរ៉ុបលើពន្ធលើរយន្តអគ្គិសនីបានទាញទម្លាក់ទំនាក់ទំនងពាណិជ្ជកម្មជាមួយប្រទេសដែលមានសេដ្ឋកិច្ចធំទី2របស់ពិភពលោកដល់កម្រិតទាបថ្មីមួយប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ចិនបានពណ៌នាអំពីដំណើរការទស្សនកិច្ចរបស់រដ្ឋមន្ត្រីសេដ្ឋកិច្ចអាល្លឺម៉ង់ថាជាឱកាសមួយដើម្បីបំបាត់ភាពតានតឹងយោងតាមសារព័ត៌មាន Global Times ដែលគ្រប់គ្រងដោយរដ្ឋអ្នកជំនាញមួយចំនួនបានលើកឡើងថាប្រទេសអាល្លឺម៉ង់គួរតែស្វែងរកការយល់ស្របរួមគ្នាមួយជាមួយប៉េកាំងនៅពេលមកដល់រដ្ឋធានីប៉េកាំងកាលពីថ្ងៃសុក្រលោក Habeck បានជួបអគ្គរដ្ឋទូតនៃបណ្ដាប្រទេសសហភាពអឺរ៉ុបមួយចំនួននៅពេលចាប់ផ្ដើមនៃការធ្វើដំណើរដែលនឹងរួមបញ្ចូលការពិភាក្សាជាមួយមន្ត្រីចិននិងការឈប់សម្ចតនៅទីក្រុងសៀងហៃនិងហាងជូវអ្នកជំនាញពាណិជ្ជកម្មលើកឡើងថាកត្តាសេដ្ឋកិច្ចនិងនយោបាយសុទ្ធតែអនុគ្រោះដល់ទំនាក់ទំនងអាមេរិកនិងអាល្លឺម៉ង់កាន់តែខ្លាំងទោះយ៉ាងណាពាណិជ្ជកម្មចំនួន600,000,000 euro របស់អាល្លឺម៉ង់ជាមួយប្រទេសចិននៅក្នុងត្រីមាសទី1ឆ្នាំ2024គឺតិចជាងទំហំពាណិជ្ជកម្មសរុបចំនួន63,000,000 euro នៃពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងអាល្លឺម៉ង់ការនាំចេញរបស់អាល្លឺម៉ង់ទៅកាន់ប្រទេសចិនបានធ្លាក់ចុះ 14% នៅក្នុងខែឧសភាធៀបនឹងឆ្នាំមុនខណៈដែលការនាំចេញទៅកាន់សហរដ្ឋអាមេរិកបានកើនឡើង 4.1%